ខ្ញុំអរគុណណាស់សម្រាប់ថ្ងៃនេះមិនអីនោះទេនេះគឺជាការចែកដន្យដែលធ្វើឲ្យខ្ញុំបានជួបអ្នកនាងរហូតទុកថាជាកម្មរបស់ខ្ញុំទៅចោះដែលខ្ញុំនេះបានជួយអ្នកនាងតែយ៉ាងណាក៏ខ្ញុំអរគុណដែរអ្នកនាងមើលណោថ្ងៃរៀបលិចស្អាតខ្លាំងណាស់បងបងនៅឆ្ងាយពេកអូនកុំមើលមិនឃើញហើយកុំស្រវឹងបងបងចូលមកចិនពេកថ្ងៃរៀបលិចស្អាតខ្លាំងណាស់ចិនឬឆ្ងាយបេះដូងលោចំឡើយមិនក៏នឹងកំលោតែមុំបងក្នុងបេះដូងច្របល់ហងមានបញ្ហាព្រះសាគុំមានបានទេព្រះសាគុំមានសានណានេះមកវាទៅដល់ណាស្មើនេះហើយបន្តគេមកវិញទៀតមកវាស្អីឯងទីឯងទៅមកពីណាណាគឺយើងទៅមកពីដល់ឯងហ្នឹងហើយចេះសួរដូចឈួតជិះផ្លូវយើងទៅកាស្អីវិញចេះបងឡើយបងតាបងអើយនេះបងទៅមកពីណាហ្នឹងខ្ញុំមកអង្គុយចាំបងឡើងពេញមួយថ្ងៃហ្នឹងអូនមកមិនក៏មិនប្រាប់បងមុនបងមិនដឹងថាអូនមកទៅបងមិនមែនជាព្រះដែលដឹងគ្រប់រឿងនោះទេបងអើយនេះខ្ញុំខឹងបងមិនតបបាត់ផងបងមិនហ៊ានប្រាប់ពីសម្ដេចបែបនេះដាក់ខ្ញុំទៀតអ្ហ៎បងតាបងបាននិយាយអីទៅបងនិយាយតែការពិតតាក្រែងអូនណានៅខឹងបងមិនអញ្ចឹងហ៎ហើយបងនេះគ្រាន់តែចង់ជិះកង់ដើរលេងសំហាយខួរក្បាលមិនបានដែរមែនបាននេះអូនតាបងនេះអត់ចង់ឆ្លុះជាមួយអូននេះបងអើយបាត់ហើយអន្តានេះអូនគិតតែអារម្មណ៍ខ្លួនឯងទេហេគួរអារម្មណ៍អស់ថ្ងៃនេះប្រកាសជាផ្លែជាមិនខាននោះទេអូហូអាឡូយយើងនេះខានឃើញឯងបញ្ចេញស្នាដៃធ្វើនំអាកោថ្នោតយូរហើយអូស្នាដៃហ្នឹងដូចដើមក្លិនវិញឡើងឈ្ងុយអូយមើលទៅទំនោរឆ្ងាញ់ដល់ហើយអាចៅអានិយាយសុំមួយបានអត់បានតាលោកយាយបើបានលោកយាយមកភ្លុកមិនគេបែបនេះគឺល្អណាស់ខ្ញុំកំពុងតែរកអ្នកភ្លុកមិនបានផងបើអញ្ចឹងនិយាយភ្លុកហីណាស្នាចៅអូអាឡូយ៉ាឯងនេះដូចជាលំអៀងដល់ហើយឲ្យនំទៅយីម៉ៅចូលយើងវិញនោះអើញ៉ាំទៅយើងនេះមានទៅកំណាញ់អីហើយជួយដាប់បន្ទូយើងផងណាហូយឯងនេះតោះតែយើងសុំទៅឲ្យបាយមកវិញឲ្យឡើងស្រួលណាចៅអាចៅអីក៏ចេះថាមិញហ្នឹងនិយាយសុំឯងតា
បធោះសង្ហាយើងមិនដាច់ដឹងសោះថាឯងនេះចេះច្នានហើយឯងមិនចរិតបែបនេះតាំងពីពេលណាមិនដឹងនោះទេអាចៅនោះអាកោថ្នោនេះគេធ្វើយ៉ាងម៉េចទៅយាយទៅពីកើតមកមិនដាច់ឃើញគេធ្វើទេយាយខ្លួនតែញ៉ាំចម្លែកនេះលោកយាយអាយុ70ហើយមិនដាច់ឃើញគេធ្វើនោះមកកោថ្នោចាំលោកយាយមិនឆ្លត់ធ្វើទេឯងហើយនោះមកកោថ្នោនេះគឺជានំរបស់ខ្មែរលោកយាយគួរណាតែចេះធ្វើអូមកពីស្រុកយាយអត់មានដើមថ្នោពិតមែនហើយមកពីស្រុកគាត់មិនសូវមានដើមថ្នោដឹងណាមិនសូវមានដើមថ្នោតែគាត់ណាជាមនុស្សចាស់គាត់គួរណាតែចេះធ្វើខ្លះហើយមកពីគាត់មិនដាច់ធ្វើមិនដាច់លំបាកថាយ៉ាងម៉េចមិនដាច់លំបាកណាអាសង្ហាកាលពីឯងនាំគាត់មកឯងថាកូនគាត់នេះស្លាប់អស់ហើយគាត់ណាក្រខ្សត់ចុះពេលនេះឯងមិនថាគាត់មិនដាច់លំបាកដាច់យ៉ាងម៉េចទៅអ្ហាលោកយាយអាសង្ហាមើលតើអ្នកទាំងពីរដូចជាមានវិរុទ្ធយ៉ាងម៉េចនោះទេខ្ញុំណាឆ្ងល់យូរហើយអាសង្ហាឯងថាលោកយាយក្រខ្សត់ចុះមិនលើខ្លួនលោកយាយសិតតែគ្រឿងអលង្ការបែបនេះគឺអូគ្រឿងអលង្ការនេះយើងទៅទៅទៅគាត់ទេដោយសារតែយើងនេះឃើញគាត់កំសត់ពេកញ៉ាំណាត់គាត់មានអាចៅអូបែបហ្នឹងទេចាប់ថ្នាំកញ្ចក់និងកញ្ចក់មិនក៏លំយាយទុកវែងខ្លាំងម្ល៉េះហើយគ្រឿងអលង្ការនោះក៏ដូចគ្នាខ្ញុំហ៎ដូចជាធ្លាប់ឃើញមនុស្សម្នាក់ពាក់វាដែរគឺអាឡូយ៉ាគ្រឿងអលង្ការនេះអ្នកណាក៏ពាក់បានដែរជួនកាលយើងពេញមកវាដូចគ្នាហើយរឿងកញ្ចក់នេះយើងជាអ្នកឲ្យលោកយាយទៅទុកឲ្យវែងវែងពីខាងកញ្ចក់ហ្នឹងយើងជាអ្នកលាបឲ្យគាត់ព្រោះថាលោកយាយនេះគាត់ក៏ចង់ស្អាតដែរឯងនៅមានអីទៀតសង្ស័យមែនទេគ្មានទេយើងនេះឱកាសសង្ស័យឯងអានឹងលោកយាយធ្វើការចោះមិនក៏ដូចខ្លាំងម្ល៉េះអើយម៉ៅនេះពីនឹង3កែណាហើយចូលមិនសមមិញអាយទៅដល់លេងណាខ្លះហើយឯងនេះបានធ្វើអីខ្លះយើងណាជិះកង់ដល់លេងហើយក៏បានជួបអត្តពេលុយបន្តមកយ៉ាងម៉េចទៀតហើយយើងក៏ជិះកង់ដល់លេងជាមួយគេតើអើយម៉ៅលើក្រោយឯងនេះអត់គួរធ្វើអញ្ចឹងទៀតណាបើឯងធ្វើអញ្ចឹងទៀតប្រកាសជាបាយការជាក់ជាមិនខាននោះទេហើយយ៉ាងដឹងឯងកុំដឹងដឹងទៅមុខខ្វល់បានផងណាហើយមុខនិយាយថាមិនត្រូវគ្នាចុះហេតុអីដល់លេងជាមួយគ្នាហើយរឿងវាវែងឆ្ងាយណាស់ចាំទៅតំណែចាំយើងនិយាយឲ្យស្ដាប់អាឡុយវាមើលមកហ៊ុយយើងគិតថានឹងមកនៅរស់គឺនៅរស់ហើយបើបែបនេះយើងក៏ធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចមានតែតាមសំឡាប់បន្តហ្នឹងណាបើអ្នកនឹងមកនៅរស់មិនក៏អ្នកនឹងមកមិនត្រឡប់មកផ្ទះវិញអញ្ចឹងហើយអ្នកនឹងមកក៏បាននឹងដែរតែពួកយើងនេះគឺជាកូនចៅច្បាយឆាតឬមួយក៏អ្នកនឹងមកមានល្បិចអីទៅហើយខ្ញុំសុំតបផងអ្នកលោកស្រីតូចដែលខ្ញុំមកបូជាសពច្រឡំកូនស្រីរបស់អ្នកស្មានតែកូនស្រីរបស់ខ្ញុំតើខ្ញុំបូជាឲ្យបានកូនស្រីរបស់ខ្ញុំទៅឡើងមកវិញខ្ញុំសុំតបផងអ្នកលោកស្រីតូចបថោកូនឡៅអូនតូចអូនតូចអូនតូចធ្វើចិត្តឲ្យត្រជាក់ណាធ្វើចិត្តឲ្យត្រជាក់ទាំងអស់នេះគឺជាកំហុសបងដែលបងមើលថែកូនម៉ៅមិនបានល្អទៅធ្វើឲ្យកូនម៉ៅបាក់ឡានធ្លាក់ជ្រុះស្លាប់អីបែបនេះបងឆានបងក៏បន្តខ្លួនឯងអីទាំងអស់នេះជាកំហុសខ្ញុំដែលជាម៉ាក់មិនល្អអូនតូចអកូនហើយណាបងលើយនេះឯងមកហាងបងហ៎មិនក៏ឯងនេះមិនប្រាប់បងមុនបើឯងប្រាប់បងមុនណាបងនឹងទៅទទួលឯងគឺខ្ញុំចង់មកសប្បាយបងនឹងណានេះតែយ៉ាងណាឯងគួរតឲ្យអ្នកមានជូនមកណាឯងមកម្នាក់ឯងបែបនេះគ្មានសុវត្ថិភាពនោះទេសង្ហានោះជាអ្នកណានោះគឺជានេះជាកូនជីដូនមួយរបស់លុយនឹងណាមិនក៏យើងណាមិនដែលឃើញសោះអញ្ចឹង
ដោយសារតានិតគេនៅខាត់ផ្សេងគ្នាជាមួយឡូយូយូទៅគេនេះបានមកលេងម្ដងអូអញ្ចឹងទេអីបងឡូយខ្ញុំមកលឹងនេះរៀងយូរបន្តិចហើយណានិតឲ្យឯងមកនេះឯងមានបាប្រាប់មកឯងថាឯងមកលេងជាមួយបងគឺអ្នកម៉ាក់ឲ្យខ្ញុំមកនៅទីនេះណាបងហើយអ្នកម៉ាក់ឲ្យខ្ញុំមកស្នាក់នៅទីនេះរៀងយូរបន្តិចព្រោះតែនៅផ្ទះមានបញ្ហាបន្តិចបន្តួចនឹងណាបងមិនអីទេនេះឯងឯងមកនៅទីនេះបានប៉ុន្តែពេលនេះឯងលែងដៃបងសិនទៅណាខ្មាស់គេខ្មាស់អីតើបងឡូយក្រែងពួកយើងនេះជាបងប្អូនគ្នានឹងអូយសង្ហាបងប្អូនស្អីនិយាយសិតអប់ដៃអប់ជើងគ្នាដូចកំពុងតែញ៉ៃគ្នាចឹងហួយមកឯងនេះគិតច្រាំពេកទៅដល់ដឹងដឹងបងដឹងថាឯងនេះជាប្អូនជាដូចមួយរបស់បងតែពេលនេះឯងពេកក្រមុំហើយណាក្រែងលោកចាំមើលមកវាមិនសមហើយបងឡូយបងឯងខ្លាចសង្សារបងឯងប្រចាំទៅដឹងហើយសង្សារបងមិនចេះតែប្រចាំផ្ទះដាននោះទេបានហើយឯងយកកៅទៅទុកសិនទៅណាមើលទៅដូចជាផ្អែមល្ហែមនៅគ្នាដល់ហើយវាស្អីឯងនឹងមកមើលទៅដូចជាចំណែនគេត្រូវហើយមកគ្មានស្អីទេអាសង្ហាថ្ងៃនេះមិនក៏មិនឃើញលោកយាយមកធ្វើការសោះអញ្ចឹងគឺថ្ងៃនេះលោកយាយក៏មិនស្រួលខ្លួនទៅបានជាគាត់ត្រង់យឺតបន្តិចទៀតក៏មកដល់ហើយអើបានអញ្ចឹងឯងជួយទៅទិញបន្លែនឹងសាច់ឲ្យយើងបន្តិចមកណានេះកណ្ដាស់ឯងទិញតាមនឹងទៅណាហើយនេះគឺជាលុយបានអញ្ចឹងយើងទៅវិញណាអើអេស្អីចេះហើយវាជារបស់អ្នកណាហើយសំឡេងអនាម័យវាជារបស់អ្នកណាហ្នឹងឬមួយក៏ជារបស់នេះតែបោះរបស់នេះណាមិនអាចនោះទេព្រោះថានេះណាតែតែមកពីម្សិលមិញហើយគេក៏មិនបានចូលមកក្នុងនេះដូចគ្នាឬមួយក៏ជារបស់អាសង្ហាតែមិនអាចទេអាសង្ហាជាមនុស្សប្រុសហ្នឹងឬមួយក៏ជារបស់លោកយាយបាទរបស់លោកយាយតែតែមិនអាចទៀតហើយព្រោះថាលោកយាយអាយុ70ហើយគាត់មានខែមានថ្ងៃមកពីណាទៅចុះវាជារបស់អ្នកណាមើលទៅហាងដូចជាស្ងាត់ដល់ហើយប្រហែលជាអត្តពេលុយមិននៅនោះទេអញ្ចឹងយើងត្រូវត្រួតឯងឲ្យឃើញលោកយាយលោកយាយមកអញ្ចឹងគឺល្អហើយខ្ញុំនេះកំពុងតែចង់សួរលោកយាយផងលោកយាយជួយគិតខ្ញុំមើលខ្ញុំនេះគិតមួយព្រឹកហើយតែគិតមិនចេញសោះតើសម្លេងអនាម័យនេះជារបស់អ្នកណាអូអូយាយអត់ដឹងទេតែចៅមិនគួរកាន់របស់នេះទេប្រខែចៅគឺជាមនុស្សប្រុសបាទបាទលោកយាយលោកយាយរត់ដងខ្ញុំឃើញបញ្ជ្រួយលោកយាយនៅខាងឆ្វេងចុះមកថ្ងៃនេះនៅខាងស្ដាំវិញឬមួយក៏បញ្ជ្រួយលោកយាយចៃដែរមានណាចៅបញ្ជ្រួយយាយនៅតែខាងឆ្វេងដដែលតើអូយមិនមនុស្សខាងនោះវិញអញ្ចឹងនៅកន្លែងដដែលតើចៅនៅខាងឆ្វេងដដែលមែនតើឬមួយក៏មុននឹងខ្ញុំប្រើភ្នែកអឺមែនហើយអាចៅប្រហែលជាអាចៅឯងប្រើភ្នែកឯងប្រហែលជាយប់មិញគេយប់ជ្រៅពេកឯនេះប្រហែលដូចជាលោកយាយនិយាយអញ្ចឹងកាលពីយប់មិញខ្ញុំនេះគេច្រានពេកតែបានតែខ្ញុំមកគេងម៉ោង2បានហើយលោកយាយទៅធ្វើការរបស់លោកយាយចុះអ
អូនតូចអូនតូចអូនតូចនេះអូនកាត់អីហ្នឹងអូនតូចនេះអូនកាត់អីគឺអូនមិនសុខខ្លួននឹងណាបងបើចង់ចាំតិចចាំមកយកឆ្នាំឲ្យអាឆ្នាំអាឆ្នាំបាទច្បាយឯងជួយទៅយកទាំងឆ្នាំយើងតិចបាទច្បាយអូនតូចអូនតូចនេះច្បាយទាំងនឹងឆ្នាំមកដល់ហើយអូនតូចនេះអូនញ៉ាំឆ្នាំសិនទៅណាអូនតូចនេះអូនយ៉ាំមិនហើយអូនមិនអីទេបងអូនតូចនេះគឺជាគ្រឿងពេជ្រដែលអូនតិចទុកឲ្យកូនម៉ៅមែនទេមិនអីនោះទេណាចាំបងនេះជាអ្នកយកទុកឲ្យហើយរឿងព័ត៌មានក៏ដូចគ្នាអូនមិនបាច់បារម្ភទេចាំបងនេះឲ្យគេបិទមិនឲ្យគេផ្សព្វផ្សាយពីរឿងកូនម៉ៅទៀតនោះទេខ្ញុំអរគុណហើយណាមឆាបាទមិនអីទេអន្តោហឹមកូនស្រីបណ្ដោចិត្តលោកស្រីភ័យឆាយស្រីតូចបានបាត់បង់ជីវិតហើយហួយកូនជីជលវិក្រមបានប្រកាសឲ្យលោកជលវិក្រមនៅម្ដងក្នុង1005ស្រុកវិវេកខេត្តពោធិ៍សាត់បើតាមប្រភពព័ត៌មានមកដឹងថាជនរងគ្រោះដែលបានបាត់បង់ជីវិតមានឈ្មោះថាកញ្ញាស្រីម៉ៅដែលត្រូវជាកូនបង្កាត់តែមួយគត់របស់លោកស្រីផៃឆាច់ស្រីតូចហួយមិនបានទៅច្បាប់នេះវិញមកប្រហែលជាមិនទាន់បានឃើញព័ត៌មាននេះទេកាជីជនមិត្របានប្រទះឃើញនៅជនមួយគ្រឿងផ្លែតតក្នុងជ្រោះនៅម្ដងក្នុង1005ស្រុកវិវេកខេត្តពោធិ៍សាត់បតាប្រភពព័ត៌មានមកដឹងថាជនរងគ្រោះដែលបានបាត់បង់ជីវិតមានឈ្មោះថាកញ្ញាស្រីម៉ៅហើយត្រូវជាកូនមិនអាចទៅរួចទៅរបស់លោកស្រីផៃឆាតែបានជួបនាងតាឬមួយក៏ព័ត៌មាននេះទៅប្រុសឆាតជាអ្នកប្រឌិតឡើងតែបើលោកប្រុសឆាតជាអ្នកប្រឌិតឡើងចុះគាត់នឹងនាងម៉ៅត្រូវជាអ្វីនឹងគ្នាហៅឡូយឺមកវិញហើយពីឯងកំពុងតែមើលអីហ្នឹងគឺយើងកំពុងតែមើលព័ត៌មានហ្នឹងណាព័ត៌មានអ្នកនាងម៉ៅហ្នឹងមែនទេអឺនេះឯងដឹងដែរអឺគឺមុនហ្នឹងយើងកំពុងតែដើរដើរក៏អូ Facebook ឃើញហ្នឹងណាអ่ะនឹងយើងចឹងអាសង្ហាឯងក៏អ្នកនាងមកដែរអូយើងទៅស្គាល់មុនហ្នឹងស្គាល់តាមព័ត៌មានហ្នឹងឯងហើយចុះឯងឆ្លប់ស្គាល់អ្នកនាងមកដែរមែនគឺយើងស្គាល់យើងបានជួបអ្នកនាងមកដែរចៃដនណា3ដងហើយតែយើងមិនជឿថាអ្នកនាងមកបើកបានធ្លាក់ជ្រុលដល់ខ្លួនឯងនោះទេយើងគិតថាព័ត៌មានទាំងអស់នេះមិនមែនជាការពិតនោះទេយើងគិតថាវាគឺជារឿងប្រឌិតអ្នកនាងមកមិនទាន់ស្លាប់នោះទេពិតមែនណាអាសង្ហាចុះពេលនេះអ្នកនាងមកនៅទីណាយើងចង់ទៅជួបគេយើងក៏មិនដឹងដែរហើយចុះឯងនេះចង់ជួបអ្នកនាងមកធ្វើអីឬមួយក៏ឯងមានតំណែងតំណងស៊ីជំរឿននឹងគ្នាឆាប់ឆ្លៃមកណាគឺគ្មានទេយើងទៅធ្វើមហូបវិញល្អជាងអាឡូយអាឡូយនេះឯងមិនតឆ្លៃជាមួយយើងទេណាឯងឆាប់ឆ្លៃមកលោកយាយហេលោកយាយលាងស្អាតហើយហ៎យាយហ៎លាងស្អាតហើយហើយមុនហ្នឹងយាយលើឯងនិយាយពីរឿងអ្នកនាងមកម៉េចឯងប្រាប់ពីគេមែនទេបធ្វើលោកយាយខ្ញុំមិនណាទៅបារម្ភពីអ្នកនាងមកនោះខ្ញុំនឹងអ្នកនាងមកមិនដែលត្រូវគ្នានោះទេជួបគ្នាពេលណាជួបគ្នាពេលហ្នឹងហើយមនុស្សស្រីបែបហ្នឹងក៏ខ្ញុំនេះមិនចូលចិត្តដែរចឹងហ៎បាទលោកយាយឆ្នាំណាស់នៅពី3ទៀតយាយលាងមិនទាន់ស្អាតទេលាងខ្លួនឯងខ្ញុំលោកយាយកាសអីចេះណែឆ្នាំឡើយឡើយឡើយស្អីឯងអត់តែភ្លើងបុកគ្នាអីវ៉ៃនៅណានោះហើយអើយនឹងនេះអើយនឹងទៀវនឹងអំរៃទឹកអើយនឹងនេះនឹងខ្មៅអើយនឹងទៀវនឹង80គីឡូអើយនឹងនេះនឹងប៉ុនឆាច់អាថ្មីអាឡូយ៉ាថ្ងៃនេះបើមិនងាប់ក៏ពិការដែរវ៉ៃអ
ឯងនឹងលោកយាយនៅទីនេះហើយទុកឲ្យយើងជាអ្នកចាត់ការអឺសំបងមុនស្នាណាណោះម៉ៅណៃនឹងនេះនែឯងមកទីនេះធ្វើអីណែយើងមកហាងបងប្រុសយើងមិនបានទេអីចុះថ្ងៃមកទីនេះធ្វើអីយើងមករកប្តីយើងអឺបងឡើយបានហើយនេះធំធំមកហើយចេះឆ្លុះគ្នាដូចជាកូនក្មេងតកើតនេះក៏អញ្ចឹងចាទៀវក៏អញ្ចឹងចាទៀវហើយចៃមកទីនេះមិនខែប្តីប្រច័ណ្ឌទេអីប្តីអីទៅបងឡើយប្តីអូនណាលេងបាត់ដៃពេលនេះអូនមិនម៉ាយជឿមាត់ដល់ហើយវិញអាឡូយមកលើកនេះដូចជាធន់អស់ឡាប្រហែលជាមិនរួចខ្លួនទៅដឹងហ៎សំមុខសំមុខនេះក៏ជ្រុកអើយនឹងនេះបើមិនឆប់ឆ្លុះគ្នាទេខ្ញុំដេកទៅវិញទាំងពីរអ្នកហ្នឹងបានហើយនៅចាំហ្នឹងហើយខ្ញុំមកទៅយកនំឲ្យញ៉ាំចានេះគឺជានំស្វីតឌីស្វែលយកទៅញ៉ាំទៅក្រែងលោមានភាពផ្អែមល្ហែមមិនសូវឆ្លុះគ្នាហ៊ូយនំស្វីតរីស្វែលពួកយើងចូលចិត្តម៉ៅឯងបានឃើញព័ត៌មានហើយព័ត៌មានស្អីណែមើលខ្លួនឯងណាជាជនមិត្តក្រុមបានប្រទះឃើញរថយន្តមួយគ្រឿងឆ្លងទៅក្នុងជ្រោះនៅម្ដងក្នុង2005ស្រុកវាវែងខេត្តពោធិ៍សាត់បើតាមប្រភពព័ត៌មានមកឲ្យដឹងថាជនរងគ្រោះដែលបានបាត់បង់ជីវិតមានឈ្មោះថាកញ្ញាស្រីម៉ៅហើយត្រូវជាកូនបង្កើតតែមួយគត់របស់លោកស្រីផៃឆៃស្រីតុងសង្ហាព័ត៌មាននេះអ្នកណាជាអ្នកផុសទៅវិញយើងក៏មិនដឹងដែរតែយើងគិតថាព័ត៌មាននេះជាស្នាដៃរបស់ឪពុកចុងឯងតែជាមិនខាននោះទេចុះអ្នកម៉ាក់យើងវិញនោះយើងខ្លាចតែគាត់មានគ្រោះថ្នាក់នោះទេម៉ៅអាឯងក៏បារម្ភពេកអីយើងគិតថាគេនោះមិនហ៊ានធ្វើអីមករបាយនោះទេបើមករបាយកាត់អីទៅគេក៏មិនបានត្រូវសម្បត្តិដូចគ្នាព្រោះថាឯងធ្លាប់បាននិយាយប្រាប់យើងថាមករបស់ឯងនឹងគេមិនតបបានចោលឯតាសាវើនឹងគ្នាណាអើបើបាននេះយើងទោះជាបន្តិចយើងផ្លេចក្តោចចំណុចនេះទៅច្បាយច្បាយមានអ្នកមករនៅខាងក្រៅច្បាយអ្នកណាគេខ្ញុំក៏មិនដឹងដែរច្បាយតែដឹងត្រឹមថាគឺជាស្រីស្អាតប្រហែលជានាងហើយមើលទៅណាស់ណែនេះជាអ្នកនាងពិតមែនទេខ្ញុំមិននឹកស្មានថាអ្នកនាងមករកខ្ញុំដល់ទីនេះសោះគឺមកពីខ្ញុំអត់សុខពេកហ្នឹងណាបានជាខ្ញុំនេះចាំមកបួលលោកតាផ្សារអូបាត់ហ្នឹងទេបើអញ្ចឹងអ្នកនាងចង់ទៅណាក៏ប្រាប់ខ្ញុំមកចាំខ្ញុំនេះជូនអ្នកនាងទៅគ្រប់កន្លែងច្បាយពេលនេះលោកស្រីតូចមិនស្រុកខ្លួនទៅច្បាយអ្នកនាងបើអញ្ចឹងអ្នកនាងនឹងចាំខ្ញុំទីនេះសិនហើយណាអូយយច្បាយមុននឹងច្បាយបំរុងធ្វើអីហ្នឹងណាស់ណាយើងនេះគ្រាន់តែនឹកឃើញដល់ព្រោះសម្បល់ណាពេលនេះពួកឯងនេះខ្វះពេលចូលមកខាងណាមែនឯងមិនឃើញទេហើយយើងនេះវិញនឹងបានហើយវើយសុំទោសផងច្បាយដោយសារតែលោកស្រីតូចគាត់មិនស្រួលខ្លួនខ្លាំងវើយយ៉ាប់ណាទៅហៅពេទ្យមកបាទច្បាយប
លោកស្រីតូចលោកស្រីតូចនោះជាអ្នកណាទៅហើយត្រូវជាអ្វីនឹងលោកអូលោកស្រីតូចអីគាត់គឺជាអ៊ំរបស់ខ្ញុំហ្នឹងណានាងតាកុំគិតច្រើនពេកអី